បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃផងដែរគឺបាទសូមណែនាំបងប្អូនមកហាងកាហ្វេមួយកន្លែងដែលមានធម្មជាតិស្រស់ស្អាតមែនទែននឹងហើយចំពោះធម្មជាតិនេះផងដែរគឺ the best មែនទែនសម្រាប់នៅបាទទីក្រុងហ្វាសងនឹងហើយបើយើងចេញពីស៊ូវុនបងប្អូននឹងហើយចេញពីស៊ូវុនមកដីត្រឹមតែ43គីឡូតែប៉ុណ្ណោះនឹងហើយនៅចិត្តមែនទែនតំបន់ទេសចរមួយនេះចំពោះហាងកាហ្វេខាងក្នុងមានបាទសោភ័ណភាពស្រស់ស្អាតមែនទែនហើយចង់ជម្រាបប្រាប់ថានៅក្នុងនេះបងប្អូនតើយើងទិញកាហ្វេបានគេឲ្យយើងចូលណាបើយើងមិនបានទិញកាហ្វេទេគឺគេមិនឲ្យយើងចូលទេតើចង់ដឹងថាទេសភាពស្អាតប៉ុណ្ណាតោះដើរមកទាំងអស់គ្នាតែបងប្អូនឥឡូវយើងឲ្យមុននឹងចូលទៅក្នុងនេះយើងត្រូវចូលទិញកាហ្វេសិនហ្នឹងហើយចូលទិញកាហ្វេដើម្បីយកចូលក្នុងយកចូលចឹងណាហ្នឹងហើយហើយបើពេលបងប្អូនថានៅកោះនៅនៅកោះជ័យជូដូហើយតែមិនកោះជ័យជូដូទេហ្នឹងហើយគឺហាងកាហ្វេនេះគឺខ្ញុំតែងមកញឹកញាប់ស្អាតតែអីមានធម្មជាតិបាទធម្មជាតិពិតៗក្នុងទីនេះមានកន្លែងលក់កាហ្វេនិងលក់បាទនំប៉័ងផ្សេងៗហ្នឹងហើយអញ្ចឹងចង់ញ៉ាំនំប៉័ងណាអូខេជំនំប៉័ងតិចទៅញ៉ាំនេះហ៎ហ្នឹងហើយមួយនេះមួយដែរញ៉ាំនេះញ៉ាំអាគ្រីមគ្រីមហ៎អូខេនឹងសិនបងប្អូនហើយយើងមកកំងកាហ្វេរបស់គ្នាអានេះឡាតេ하나 주고 그 뭐 그 아메리카노 하나 주세요. 저기다 따뜻한 거 맞죠? 따뜻한 거요. 하나 꽂아주세요. 네. 입장하실 때 영수증 필요하시고요. 음료는 앞에 90번으로 알려드릴 거예요. 예, 예. 기다려주세요. នេះអញ្ចឹងយើងហើយយើងដើរទៅលក់នំប៉័ងអស់គ្នាអូខេអញ្ចឹងយើងមើលថានំប៉័ងទីនេះបើសិននំប៉័ងពិតឆ្ងាញ់ឆ្ងាញ់អត់ណាអញ្ចឹងចំពោះទូទៅហាងកាហ្វេនេះមុននឹងយើងចូលមកកន្លែងធម្មជាតិដល់យើងចូលទិញរបស់របរក្នុងសិនមកឲ្យយើងចូលអញ្ចឹងណាហ្នឹងហើយបើយើងអត់ទិញទេគឺគេអត់ឲ្យយើងចូលទេហើយនេះបងប្អូននេះយកនំប៉័ងស៊ីណានេះសិបៈនិមិត្តណាខាំបាក់មិញហ្នឹងហើយចុចបាក់នេះខាំបាក់មិញគេនំគោចង់ញ៉ាំតែសិបៈនិមិត្តទេណាហ្នឹងហើយនេះក៏ជារបស់ញ៉ាំអូខេចឹងទីនេះយើងជួបគ្នានៅខាងក្នុងទាំងអស់គ្នាអូខេឥឡូវយើងបានទទួលនៅរបស់ញ៉ាំហើយបាទមានកាហ្វេហើយនឹងអឺនេះបងប្អូនណាបាទកាហ្វេហើយនឹងនំប៉័ងតោះអញ្ចឹងយើងទៅចូលទស្សនាបាទខាងក្នុងទាំងអស់គ្នាបាទខាងក្នុងនេះគឺជាកន្លែងគេហៅថាសួនច្បារខាងក្នុងបងប្អូនស្អាតមែនទែនបាទជាពិសេសមានបាទដើមអឺថ្នោតបាទដើមថ្នោតខ្មែរយើងណាហ្នឹងហើយមានដើមក្រូចច្រើនយកសេវនេះតោះអូខេហើយយើងចូលទស្សនាខាងក្នុងទាំងអស់គ្នាតោះអូខេបងប្អូនឥឡូវយើងចូលដល់បាទខាងក្នុងហើយបាទវាជាធម្មជាតិពិតពិតតែម្ដងជាមួយនឹងធម្មជាតិដូចជាធម្មជាតិនៅបាទអឺស្រុកស្រែយើងអញ្ចឹងគឺថាមានបានដើមក្រូចបងប្អូនឃើញទេដើមក្រូចផ្លែឡើងលឿងលឿងមែនទែនបាទធំផ្លែធំធំមែនទែនហើយមានទាំងសងខាងបងប្អូនខាងនេះគឺយើងមានបាទជាមួយនឹងដើមក្រូចប្រហែលនេះបងប្អូននេះគឺគេថាដើមលម៉ើនឹងឲ្យជួរនេះគឺប្រភេទគេថាដាំដើមលម៉ើអញ្ចឹងណានឹងថ្ងៃនេះយើងដើរបាទជូនបងប្អូនមើលទស្សនាអំពីកន្លែងធម្មជាតិមួយកន្លែងនេះបាទដែលខ្ញុំប្រាប់អញ្ចឹងបាទ43គីឡូពីទីក្រុងសុវណ្ណទេបងប្អូនចង់មកអាស័យដ្ឋានខ្ញុំតម្លាក់ឲ្យក៏បានដែរណាហ្នឹងហើយអូខេពិសេសវាមាននៅខាងនេះមានទឹកធ្លាក់បងប្អូនបាទគេធ្វើទឹកធ្លាក់អញ្ចឹងមកដើម្បីជាសោភ័ណភាពមួយណាហ្នឹងហើយហើយជាមួយនឹងបាទគេរៀបផ្កាគេរៀបសួនបាទមានទាំងផ្លែក្រូចបាទស្អាតមែនទែនធំធំហ៎ផ្លែក្រូចធំធំមែនទែនអានេះមួយចិត្ត1គីឡូបងប្អូនហ្នឹងហើយយើងដើរមកជុំតោះមើលមកជុំហើយចាំយើងឡើងលើមកជុំទៀតដើម្បីបញ្ចប់នៃការដើរតាមនៃការដើរទស្សនាអូខេទីនេះបងប្អូនមើលមួយផ្លែតគិតថាវាដូចជានៅទីក្រុងនៅប្រទេសនៅខាងកោះជ័យជ័យជូដូនៅតែពិតមិនមែនទេណានៅហ្វាសងយើងទេស្អាតមែនទែនទេសភាពអូខេអញ្ចឹងជាមួយនឹងភាពតាក់ទាញមកខាងមុខទៅបងប្អូននេះបើខ្ញុំចង់មកនាំបងប្អូនមកគឺមានដើមត្នោតបាទជាដើមត្នោតខ្មែរយើងគេថាជាប្រភេទត្នោតតែងណាស្អាតមែនទែនដែលមានជាជួរទៅខាងកាមេរ៉ាមកឈរចំកណ្ដាលបែរទៅនោះមកស្អាតទេហ្នឹងហើយមានជួរស្អាតមែនទែនដើមត្នោតបាទគឺគេដាំជាជួរជាជួរអញ្ចឹងណាហ្នឹងហើយតែខាងនេះ ផងដែរដឹងថាចំណាយអស់ប្រហែលនេះដឹកមកដល់ទីនេះហ្នឹងហើយតោះ OK ឥឡូវយើងមកមើលខាងនេះបន្តទៀតយើងដើរមើលឲ្យសពសិនហើយចាំយើងឡើងមើលខាងលើទាំងអស់គ្នាអឺជាមួយនឹងធម្មជាតិពិតពិតបងប្អូនហ្នឹងហើយហើយជាមួយនឹងខាងក្រោយខាងមុខខ្ញុំនោះគឺបាទជាមាត់សមុទ្រជើងចេញផុតពីកន្លែងនេះទៅគឺដល់មាត់សមុទ្រតែម្ដងហ្នឹងហើយទេសភាពគឺចង់និយាយថា fresh មែនតើសម្រាប់យើងមកលក្ខណៈជាអឺដើរលេងយើងក៏មកចង់បាទធ្វើការងារក្នុងនៅទីនេះបាទគឺល្អមែនតើបងប្អូនមកបាទធ្វើការលក្ខណៈថាចង់បានភាពស្ងៀមស្ងាត់ឬក៏ស្ងប់ស្ងាត់ណាទីនេះគឺសមមែនតើ OK ទីនេះគឺជាបាទជួរដើមលម៉ើដែរខាងនោះបាទមានដើមល្ហុងដើមត្នោតដើមចេកដើមក្រូចហ្នឹងហើយគឺមានច្រើនអញ្ចឹងយើងអត់បានដល់ក្នុងនេះទេហើយជួរខាងក្រោយនេះវិញបងប្អូនខាងក្រៅនេះគឺជាមាត់សមុទ្រដឹងបើកទ្វារបានអត់ទេបិទទ្វារទៅដឹងឯងស្មល់នេះហ្នឹងហើយវ៉ាវនេះមាត់សមុទ្របងប្អូនតែនេះគឺគឺប្រេះមែនតើធម្មជាតិបាទពិតពិតស្អាតហ៎ហើយបងប្អូនចង់មកបងប្អូនអាចសាកសួរបានណានឹងខាំកាមេរ៉ាបែរមកជុំឲ្យគាត់មើលសមុទ្របងប្អូនមើលសមុទ្រនឹងគេចុះសម្រាប់ខែក្តៅនេះខែត្រជាក់យើងអង្គុយខាងក្រៅទៅបានចូលខាងក្នុងតោះកុំឲ្យយូរប្រាសាយតែប្រាសាយយើងប្រាសាយស្រាប់ហើយចូលមុនតោះឥឡូវយើងដើរមកមើលមកជួលើមកជុំសិនបងប្អូនហើយអធិស្ឋានជាមួយកម្មខាងអ្នកកាន់កាមេរ៉ាថ្ងៃនេះអឺយើងនាំបងប្អូននឹងជូនមើលទេសភាពមកជុំសិនហើយចាំយើងអឺអង្គុយញ៉ាំមកហើយតែម្ដងញ៉ាំរើសទីតាំងញ៉ាំញ៉ាំលើក៏ញ៉ាំក្រោមញ៉ាំលើម្ដងណាតោះញ៉ាំជន់លើម្ដងអញ្ចឹង OK បងប្អូនឃើញទេមើលទេសភាពជុំវិញខ្ញុំសិតតែដើមត្នោតហើយគេគេមានការតែងជាជួរអញ្ចឹងទៅបាទនេះមានផ្កានិយាយព្រោះស្ដាប់ទៅគឺទីនេះវាសម្រាប់បងប្អូនចូលចិត្តធម្មជាតិដូចខ្ញុំអញ្ចឹងហ្នឹងហើយគឺយើងមកបែបអញ្ចេះគឺបាទល្អច្រើនយើងមកស្រូបខ្យល់អាកាសបែបធម្មជាតិបរិសុទ្ធអញ្ចេះទីមួយធ្វើឲ្យយើងស្រស់ស្រាយសុខភាពបាទទាំងភ្នែកសុខភាពផ្លូវដង្ហើមរបស់យើងគឺល្អច្រើន OK ឥឡូវយើងឡើងលើតោះដល់លើអស់គ្នានេះគឺជាខាងលើយើងឡើងមកខាងលើទាំងអស់គ្នាទស្សនានៃទស្សនភាពខាងលើតើវាស្អាតប៉ុណ្ណាតោះ OK ឥឡូវយើងបានមកដល់ជាន់លើហើយបងប្អូនយើងបែរខាងនោះមើលទេសភាពមកពីខាងលើបាទតើវា fresh ប៉ុន្មានតើវាល្អប៉ុន្មានសម្រាប់យើងចង់មកលេងទៅទីនេះបាទគឺមានតែមួយកន្លែងនេះទេបងប្អូនពីរកន្លែងនៅខាងជ័យជូដូតែយើងបង្ហាញតែមួយកន្លែងនេះទេដោយសារតែមួយកន្លែងនេះគឺកន្លែងយើងមកចិត្តកន្លែងដែលខ្ញុំស្នាក់នៅហ្នឹងហើយជិះប្រហែលជា40នាទីបងប្អូនពីស៊ូវុនមកខ្ញុំជិះ40នាទីហ្នឹងហើយហើយទីនេះអានេះបងប្អូននេះជាដើមត្រឡប់តែខែគេកាត់ចុងចោលអស់ហើយដើមត្រឡប់សល់តែមែកទេហ្នឹងហើយគេកាត់ចុងអស់ហើយជាងនេះក៏សម្រាប់ចិត្តថាញ៉ាំកាហ្វេនៅខាងលើជាន់លើនេះវិញតែម្ដង OK នេះកន្លែងយើងអង្គុយញ៉ាំតោះអញ្ចឹងទុកនំប៉័ងទុកកាហ្វេទីនេះយើងដើរមើលទាំងអស់គ្នាជាមួយនឹងធម្មជាតិពិតពិតនៅក្នុងបាទទីក្រុងហ្វាសង OK ស្អាតមែនទែនបងប្អូនជាមួយនឹងដើមផ្កាផ្កានេះខែក្តៅវាចាប់ដើមរីកទេបងប្អូនខែនេះវាអត់វាអត់អត់អត់កើតរីកនៅក្នុងខែក្តៅអញ្ចឹងខែក្តៅរីកទៅស្អាតមែនទែនជាមួយនឹងផ្កាប្រភេទនេះបងប្អូនណាហ្នឹងហើយយើងមើលឥឡូវនេះបងប្អូនយើងដើរមើលជួរខាងលើអស់ហើយបាទយើងមកមើលកន្លែងនេះវិញខាងកាមេរ៉ាកាន់ប្រចាំងនឹងចេះមើលបងប្អូនមើលបាទទេសភាពពីខាងលើតែមិនដែរស្អាតទេបាទជាមួយទេសភាពនេះគឺទេសភាពបាទស៊ីនទេសភាព original មិនមែនសពនិមិត្តទេបងប្អូនណាហ្នឹងហើយនេះហែកដាច់ណាតែថាយើងចង់រៃតិចចុះគេថាបញ្ជាក់បងឲ្យបងប្អូនមើលស្លឹកត្នោតពិតពិតណាមិនមែនសពនិមិត្តទេហើយជាមួយទីនេះគឺបាទ សម្រាប់អារម្មណ៍របស់ខ្ញុំគឺរំភើបមែនទែនពេលខ្ញុំឡើងដល់ទីនេះបាទមើលទឹកធ្លាក់មើលបាទសម្រស់នៃធម្មជាតិដូចជាផ្លែក្រូចបាទផ្កាហ្នឹងហើយមើលទៅវាអារម្មណ៍យើងគឺស្រស់ស្រស់ថ្លាមែនទែនវាថាឥឡូវឈឺក៏ពិតមែនប៉ុន្តែមើលទៅក៏មានអារម្មណ៍ថារៀងធូរបានបាទ30%ដែរបានឃើញធម្មជាតិអញ្ចឹង OK អរគុណច្រើនទីយើងជួបគ្នានៅខ្សែវីដេអូបន្តទៀតនៅបងប្អូននេះខាងអ្នកកាន់កាមេរ៉ាអំបាញ់វិញឥឡូវយើងបានមកអង្គុយញ៉ាំអីហើយភាសាបានថតហើយបានប្រជុំហើយឥឡូវយើងញ៉ាំអីបន្តិចសិនហ្នឹងហើយហើយនឹងនាំអារម្មណ៍បងប្អូនមើលទេសភាពជាច្រើនទៀតបាទនៅតាមបាទរមណីយដ្ឋានដូចជាកន្លែងទេសចរនៅប្រទេសកូរ៉េណាហ្នឹងហើយហើយចំពោះវីដេអូនេះផងដែរឧបត្ថម្ភដោយបាទក្រុមហ៊ុនទូស្ដាវតូបាទដែលមានជាក្រុមហ៊ុនទិញលក់រថយន្តធំជាងគេបំផុតបាទប្រចាំនៅប្រទេសកូរ៉េនៅបងប្អូនបើបងប្អូនចង់មករថយន្តជិះនៅក្នុងប្រទេសកូរ៉េកុំភ្លេចជាមួយនឹងទូស្ដាវអូតូអរគុណទីទៀតយើងជួបក្នុងខ្សែវីដេអូក្រោយ OK តោះបងប្អូនយើងឥឡូវក្រោយពីយើងញ៉ាំបាទនំប៉័ងញ៉ាំកាហ្វេហើយយើងក៏បានមកបាទចុះទៅខាងក្រោមវិញបាទដើម្បីធ្វើដំណើរទៅផ្ទះវិញណាហ្នឹងហើយតែមុនទៅផ្ទះក៏មិនភ្លេចបងប្អូនឲ្យបងប្អូនមើលទេសភាពបាទមុននឹងចប់បាទវីដេអូនិយាយចំទៅវាជាធម្មជាតិពិតពិតតែម្ដងហើយជាមួយនឹងវីដេអូនេះផងដែរបងប្អូនដែលមានការឧបត្ថម្ភពីបាទក្រុមហ៊ុនលក់ឡានបាទឈានមកគេនៅប្រទេសកូរ៉េគឺក្រុមហ៊ុនពឹស្ដាវតូពឹស្ដាវតូយើងមានបាទលក់រថយន្តគ្រប់ប្រភេទនៅក្នុងប្រទេសកូរ៉េបាទទាំងនាំចេញទៅក្រៅប្រទេសគឺយើងមានទាំងអស់អញ្ចឹងជំរាបបងប្អូនដែលចង់បានប្រភេទរថយន្តសេរីទំនើបទំនើបប្រើប្រាស់ក្នុងប្រទេសកូរ៉េនិងនាំចេញទៅកម្ពុជានោះក៏ភ្លេចជាមួយពឹស្ដាវតូពឹស្ដាវតូបាទគឺយើងមានសេវាកម្មជាច្រើនបាទដើម្បីបម្រើដល់បងប្អូនអញ្ចឹងណាអញ្ចឹងរាល់អតិថិជនដែលយកបាទសេវាកម្មពីពឹស្ដាវតូបងប្អូនគឺប្រើបាទគឺប្រើរហូតដល់បងប្អូនបញ្ចប់នៅអាណត្តិពីកូរ៉េទៅកម្ពុជាវិញបើន័យថាពឹស្ដាវតូយើងមានទំនួលខុសត្រូវជាច្រើននៅក្នុងហ្នឹងបងប្អូនក្រោយបងប្អូនទិញហើយបាទយើងមិនមែនថាយើងបោះបង់អតិថិជនណាមួយចោលទេគ្រប់អតិថិជនទាំងអស់យើងនៅតែមានសេវាគាំពារជានិច្ចលុះត្រាបងប្អូនឈប់ប្រើរថយន្តនៅក្នុងប្រទេសកូរ៉េបានអស់ភារកិច្ចរបស់ខ្ញុំដូចគ្នាអញ្ចឹងបើសិនបងប្អូននៅតែប្រើប្រាស់រថយន្តនៅក្នុងទឹកដីកូរ៉េជាមួយនឹងរថយន្តអឺឬក៏សេវាកម្មផ្សេងៗនៅជាមួយនឹងពឹសអូតូគឺយើងបម្រើជូនបងប្អូនទល់បងប្អូនចប់អាណត្តិពីកូរ៉េទៅកម្ពុជាវិញ OK តោះឥឡូវយើងមកមើលអឺចាសុំទោសជាន់ហូផាគេហ្នឹងហើយយើងដើរមកមើលខាងក្រោមវិញហើយយើងមកមើលបាទនេះរដូវផ្សេងផ្សេងបាទអំពីទៅទីនេះបងប្អូនហ្នឹងហើយ ខាងកាមេរ៉ាដើរប្រយ័ត្នធ្លាក់នេះកម្មចដើហ្នឹងហើយអញ្ចឹងបងប្អូនដែលចង់បានកុំភ្លេចជាមួយនឹងបាទពឹស្ដាវតូពឹស្ដាវតូយើងមានទិញលក់រថយន្តគ្រប់ប្រភេទនៅក្នុងប្រទេសកូរ៉េនិងនាំចេញទៅកម្ពុជាហ្នឹងហើយបងប្អូនណា OK ឥឡូវយើងបានចុះមកខាងក្រោមវិញហ្នឹងហើយចុះខាងក្រោមវិញហើយ OK បើទាំងនេះគឺជារដូវដែលយើងអាចនឹងមើលបានបាទអញ្ចឹងជារាប់មកពីខែបានបងប្អូនពីខែ4បាទមានរដូវក្រូចអញ្ចឹងទៅថ្ងៃខែ4ដល់ថ្ងៃ30ខែ5មានរដូវផ្ការីកបាទថ្ងៃ30ខែ5នេះរយៈពេល1ខែឃើញទេអញ្ចឹងទៅនេះគឺជាខែនៃអឺធម្មជាតិទាំងមូលឧទាហរណ៍ថាពីថ្ងៃទីថ្ងៃថ្ងៃ30ខែ4ដល់ថ្ងៃទី30បាទរហូតហ្នឹងគឺបើន័យថាវាជារដូវផ្ការីកបាទមានរដូវផ្លែឈើគឺមានក្នុងនេះទាំងអស់អញ្ចឹងបងប្អូនអាចមកលេងតាមរដូវបានណាហ្នឹងហើយហើយជាមួយនឹងវីដេអូនេះបាទគឺយើងអត់មានអីច្រើនទេហ្នឹងហើយសូមចង់និយាយថាយើងសូមបញ្ចប់វីដេអូតែត្រឹមនឹងឯងហើយទីនេះបងប្អូនកុំច្រឡំថាកោះជេជូដូណាមិនមែនជេជូដូទេបាទនេះគឺនៅបាទហ្វាសងយើងទេបងប្អូនណាអរគុណច្រើនមែនទែនបងប្អូនដែលតាមដានខ្សែវីដេអូតាំងពីដើមរហូតដល់ចប់បាទហើយក៏មិនភ្លេចដែរជួយនឹងបាទម្ចាស់ឧបត្ថម្ភកម្មវិធីបាទគឺក្រុមហ៊ុនលក់ឡានពឹស្ដាវតូអរគុណច្រើន bye bye.